ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ podcast ថ្មីហើយ90វិនាទីថ្ងៃនេះក៏យើងមាន guest ថ្មីដែរជូនអ្នកទាំងអស់គ្នាដោយដែលបាននិយាយកាលពី episode មុនគឺយើងនឹងមាន guest ថ្មីជូនអ្នកទាំងអស់គ្នាហើយពេលហ្នឹងក៏អត់បានប្រាប់ដែរថាជានរណាគេហើយថ្ងៃនេះខ្ញុំមានគាត់ដែលជា DJ ហើយជា career មួយដែលអ្នកទាំងអស់គ្នាអត់សូវបានឃើញនៅលើ podcast ឬក៏ចូលរួមជាមួយនឹង content មួយចំនួនទេអញ្ចឹងខ្ញុំគិតថានៅក្នុង podcast របស់ខ្ញុំគឺខ្ញុំចង់ invite គាត់ដែលជា DJ មកចូលរួមហើយ share បទពិសោធន៍ដែលជា career DJ ហ្នឹងតើមិនខ្លះឲ្យអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងស្វាគមន៍មកកាន់ No Pro Hello សួស្តីសុខសប្បាយអូនសុខសប្បាយថ្ងៃនេះមានមកចូលរួមកិត្តិយសមែនតើយើងនៅ35អ្នកគ្នាឥឡូវយើងថតនៅ35 shout out to 35ហើយនឹងអីវ៉ាន់ថតរបស់យើងមួយចំនួនពី juicy.film អនឯងសុខសប្បាយទេសុខសប្បាយមើលទៅមុខដឹងសប្បាយពេកអញ្ចឹងហ្នឹងហើយសំណួរបងដំបូងមកចង់ដឹងថាហេតុអីបានយើងមានឈ្មោះថា No Pro ហើយយើងមាន background មិនខ្លះយើងធ្វើអីគេពីមុនមកហើយហេតុអីបានឥឡូវយើងធ្វើជា DJ អញ្ចឹងណាអាច share តិចតួចមកឈ្មោះ No Pro ហ្នឹងកាលមុនខ្ញុំលេង game ហើយខ្ញុំលេងដាក់ឈ្មោះហ្នឹងទៅ like បើសិនជាខ្ញុំលេងចាញ់គេខ្ញុំនឹងថាពួកអាហ្នឹងវាថាឲ្យខ្ញុំអញ្ចឹងណាខ្ញុំថាចុះអត់មើលឈ្មោះអីចុះគេដល់ដាក់ No Pro ហីនៅស្ដីឲ្យទៀតខ្ញុំចង់និយាយអញ្ចឹងand then មកដល់ធ្វើខ្ញុំដាក់ឈ្មោះហ្នឹងតាំងពីដើមឈ្មោះ No Pro ហ្នឹងហើយក៏ខ្ញុំធ្វើចម្រៀងធ្វើអីចឹងទៅហើយអា meaning ហ្នឹងវាមិនមែនមើងងាយខ្លួនឯងទេខ្ញុំអត់ចង់ឲ្យគេថាឲ្យខ្ញុំមនុស្សអត់ចង់ឲ្យគេថាឲ្យ and then ខ្ញុំសម្រេចចិត្តដាក់ឈ្មោះហ្នឹងអញ្ចឹងខ្ញុំចាក់ភ្លេងខ្លាំងឬក៏មិនខ្លាំងអ្នកឯងមិនបាច់ចាំថាឲ្យខ្ញុំទេព្រោះខ្ញុំដាក់ឈ្មោះហ្នឹងឲ្យអ្នកឯងដឹងថាខ្ញុំឈ្មោះ No Pro តែបើខ្លាំងក៏ខ្លាំងបើអត់ខ្លាំងអត់ខ្លាំងអត់ចឹងនិយាយចឹងអូខេយល់ចេញអ្នកស្គាល់ No Pro ឡើយដឹងអីថាមិនបានឈ្មោះ No Pro កុំថាឲ្យគាត់ថាឲ្យគាត់មើលឈ្មោះតែចង់ថាឲ្យមើលឈ្មោះទៅអូខេបើជាការងារ DJ គឺខ្ញុំ start ក្រោយទៀតដោយសារការមុនគឺខ្ញុំធ្វើទូរស័ព្ទមុនធ្វើ DJ ធ្វើទូរស័ព្ទបាទមុនធ្វើ DJ គឺជាជាងទូរស័ព្ទដោយសារធ្វើនៅម្ដុំណាធ្វើនៅចិត្តឃ្លាំងម្សៅអ្នកនរគ្នាស្គាល់ឃ្លាំងម្សៅស្គាល់អីពីមុនមកនៅសំណង់12ដែរបាទទៅវានៅចិត្តឃ្លាំងម្សៅដែរតែអត់បានសូវទៅដល់ខាងខ្ញុំធ្វើតាំងពីឃ្លាំងម្សៅចាស់អត់ទាន់ដូរកាលមុនមានឃ្លាំងម្សៅចាស់ឥឡូវគេមានឃ្លាំងម្សៅថ្មីតែឃ្លាំងហ្នឹងអត់មានម្សៅមានតែទូរស័ព្ទលូអីគ្រឿងទូរស័ព្ទហ្នឹងហើយមូលហេតុដែលខ្ញុំតែធ្វើជាងទូរស័ព្ទដោយសារខ្ញុំ fail ក្នុងការរៀនបាទខ្ញុំរៀនអត់ចាប់ថ្នាក់ទេគឺរៀនបានត្រឹមទី11ដោយសារឡើងទី12ឡើងអត់កើតគេត្រូវការសញ្ញាបត្រទី9ដើម្បីឡើងទី12តែខ្ញុំធ្លាក់តាំងទី9ហ្នឹងទៀតទី9ខ្ញុំអត់រៀនទេអញ្ចឹងមកន័យថាយើងអត់ជាប់ diploma ហ្នឹងទេបាទអត់ជាប់សញ្ញាបត្រទី9ហ្នឹងប៉ុន្តែខ្ញុំរៀនពេញវិជ្ជាយើងរៀនទៅយើងឡើងថ្នាក់បានប៉ុន្តែយើងត្រូវទៅប្រឡងនៅថ្នាក់ទី9វិញយល់អញ្ចឹងដើម្បីយើងឡើងពីទី11ហ្នឹងទៅក៏យើងត្រូវធ្វើម៉េចទៅប្រឡងនៅទី9វិញដើម្បីអាចឡើងទី12បានហ្នឹងហើយដើម្បីយកសញ្ញាបត្រហ្នឹងគេទៅសេពគ្រប់ឯកសារដើម្បីឡើងទី12ហើយដែលខ្ញុំ fail គឺខ្ញុំខឹងគ្រូខ្លាំងមែនតើដល់រាល់ថ្ងៃបាទគឺគាត់ដល់ថ្ងៃប្រឡងគាត់ហៅខ្ញុំទៅប្រឡងហើយអញ្ចឹងហើយបាទខ្ញុំធ្វើឲ្យខ្ញុំរៀនអត់ចប់ថ្នាក់ហើយក៏ខ្ញុំសម្រេចចិត្តថាខ្ញុំទៅធ្វើជាងទូរស័ព្ទបាទគឺធ្វើទៅបាទគេចូលរៀនយើងមុនដំបូងយើងមិនមែនទៅដល់យើងធ្វើទេគឺយើងចូលរៀនចឹងមកយើងទៅធ្វើដំបូងអត់ចេះទេបាទយើងអត់ចេះយើងទៅរៀនដែរប៉ុន្តែគ្រាន់តែរៀនមុខជំនាញវិញតែប៉ុណ្ណឹងបាទហើយក៏មានគេបោកមានអីចឹងទៅវាឧបសគ្គញ៉ៃច្រើនបន្ទាប់មកក៏មានថ្ងៃមួយគឺខ្ញុំមានបងម្នាក់ហ្នឹងគាត់
លក់អាវលក់អីអញ្ចឹងណាគាត់មាន brand ធំណាស់ហើយ brand ហ្នឹងល្បីដែរបាទគឺគាត់សម្រាប់ចិត្តថាគាត់បើកហាងអញ្ចឹងដែរក៏គាត់ស្គាល់ខ្ញុំស្គាល់អីដែរតែខ្ញុំភ្លេចថាស្គាល់គ្នាតាមណាគ្រាន់តែពេលហ្នឹងយើងចាប់ផ្ដើមស្គាល់គ្នាដែរហើយគាត់ deal មួយខ្ញុំថាបើសិនជាអូនឯងធ្វើហើយខ្ញុំអត់ទាន់ចេះខ្លាំងឯងពេលហ្នឹងអត់ទាន់ចេះចាក់ភ្លេងអីខ្លាំងឯងគិតថាយើងអាចចាក់បានហ្នឹងហើយខ្ញុំគាត់គិតថាចាក់បានអញ្ចឹងគាត់ deal មួយខ្ញុំគាត់ថាអូខេឥឡូវយើងធ្វើហើយប្រាក់ខែទូរស័ព្ទខ្ញុំពីមុនវាបាន120ហើយខ្ញុំទៅធ្វើ DJ វាបាន80រៀលហើយបើយើងគិតជាថ្ងៃវាតិចជាងហើយវាធ្វើការតិចម៉ោងជាងទៀតដោយសារធ្វើជាងទូរស័ព្ទយើងធ្វើចូលម៉ោង8ចេញម៉ោង6ហើយមាន break ទៅ1ម៉ោងឯងម៉ោងមិន10ដល់ម៉ោងមិន10ដល់ម៉ោង12ធ្វើមួយអាទិត្យប៉ុន្មានថ្ងៃមួយអាទិត្យពេញមួយខែឈប់បាន4ថ្ងៃអូគេឲ្យ4ថ្ងៃបាទគាត់មួយខែឈប់បាន4ថ្ងៃតែយើងចង់ដាក់ថ្ងៃណាដាក់ទៅ4ថ្ងៃហ្នឹងឬក៏ហ្នឹងហើយមែនតើគេអត់ឲ្យដាក់ឯប៉ុន្តែខ្ញុំអ្នកដាក់ខ្លួនឯងអញ្ចឹងដល់ថ្ងៃឈប់ហើយមួយខែធ្វើការអត់បាន30ថ្ងៃមួយខែឈប់រហូតបាទគឺអត់សុបាយចិត្តនឹងធ្វើវាដែរតែដើម្បីលុយបន្ទាប់មកក៏ deal មួយគាត់អញ្ចឹងទៅក៏សម្រេចចិត្តថាធ្វើហើយធ្វើវាថាវាតិចថ្ងៃវាតែ8ថ្ងៃមួយខែព្រោះកាលនោះដែលខ្ញុំធ្វើដំបូងគេត្រូវការខ្ញុំតែសុកសាអាទិត្យទេបាទចាប់អារម្មណ៍ DJ បណ្ដោយបាទចាប់ដោយសារតែវាជាឱកាសដោយសារធ្វើម៉ោងតិចហ្នឹងហើយធ្វើម៉ោងតិចបានលុយច្រើនហើយក៏សម្រេចចិត្តថាធ្វើ make deal មួយគាត់តែអ្វីដែលពិបាកគឺសំខាន់ពេលហ្នឹងទៅពេលយើងធ្វើជា DJ ហ្នឹងយើងអត់ចាំបាច់ទៅឈប់ទៀតទៅឈប់ពីធ្វើទូរស័ព្ទទៀតបាទដោយសារន័យថាយើងធ្វើបានទាំងពីរអញ្ចឹងបានយើងចាប់ផ្ដើមយកធ្វើ DJ បន្តបន្ថែមការងារមួយទៀតដោយសារ DJ យើងធ្វើការយប់ឯងក៏សម្រេចចិត្តធ្វើតែអត់បាន long term ទេអត់បាន long term បាទយើងធ្វើបានមួយរយៈពេលអញ្ចឹងទៅបានផ្ទុំមួយឆ្នាំឯងពេលចាក់នៅហ្នឹងដូចជាអត់ដល់ទេបងតែអត់ដល់មួយឆ្នាំទេគឺមានបញ្ហាអញ្ចឹងទៅក៏គាត់សម្រេចចិត្តថាគាត់ឈប់បើកខាងហ្នឹងទៅគាត់ទៅធ្វើកៅធ្វើអីវិញអញ្ចឹងទៅហើយក៏ខ្ញុំនៅធ្វើទូរស័ព្ទវិញដដែលដោយសារពេលហ្នឹងគឺខ្ញុំអត់ទាន់ឈប់ពីទូរស័ព្ទទេទៅពេលនៅធ្វើ DJ ហ្នឹងបានអីចាក់បានអីទៅនៅពេលធ្វើ DJ ហ្នឹងពេលចាក់ហ្នឹងគឺខាងហាងគាត់មានម៉ាស៊ីនស្រាប់ហើយម៉ាស៊ីនហ្នឹងលុយពីមុនខ្ញុំចង់បានវាតែអត់មានលុយហាងគេហៅទៅចាក់ហើយគេមានម៉ាស៊ីនឲ្យចាក់ទៀតបាទបើអានេះខ្ញុំនិយាយបើហាងខ្លះវិញដល់ឥឡូវក៏អត់ទាន់មានម៉ាស៊ីនឲ្យចាក់ដែរបាទតែហាងលុយថាគាត់មានម៉ាស៊ីនឲ្យមាន equipment ស្រាប់តែអ្វីដែលសំខាន់គឺខ្ញុំមាន laptop ចាក់ទូរស័ព្ទបាទគឺជាងទូរស័ព្ទមានទូរស័ព្ទហ្នឹងគឺមាន laptop អីចឹងហើយទៅមិនបានចាក់អ្វីដែលវានិស័យហ្នឹងអាហ្នឹងនិស័យដូចពួកម៉ាក់ខ្ញុំហ្នឹងនិស័យឲ្យខ្លាយទៅជា DJ ពួកម៉ាក់ខ្ញុំឈ្មោះតាំងហេងវាអ្នកលេង BMX លេងអីចឹងតែវាចូលចិត្តវាឆុងកាហ្វេឆុងអីធ្វើ bartender អីចឹងដែរand then វាធ្លាប់លឺឈ្មោះហ្នឹងមានតែគេទៀតរងទៅដល់ពេលក៏វាមាន laptop អញ្ចឹងវាធ្វើការ bartender គឺខ្ញុំខ្ចី laptop វាចាក់ធ្វើការនៅឡើយមួយបាទ shout out វាដែរវាបានជួយខ្ញុំshout out តែមានថ្ងៃមួយគឺយើងអាហ្នឹងគឺវារលូនហើយយើងបាន laptop បានអីហើយវាខ្ញុំគិតថាវាពិបាកតែវាអត់អីវាអាចទទួលយកបានព្រោះបើសិនជាយើងត្រូវការរៀប playlist ចម្រៀងគឺយើងរៀបនៅផ្ទះព្រោះខ្ញុំមាន desktop ហើយ and then គឺយើងត្រូវការ send Telegram ដើម្បីទៅយកទៅ laptop មួយទៀតដើម្បីរៀប playlist and then ថ្ងៃមួយគឺវា day off ហើយវាយក computer ទៅដែរហើយខ្ញុំមិនមាន laptop ចាស់ហើយហាងអត់រករឿងអត់ទេគាត់យល់ដែរព្រោះយើងបាននិយាយគ្នាហើយដូចយើងទៅ start first start របស់ខ្ញុំ ever ហ្មងហើយក៏គាត់មានបញ្ហាក៏បិទទៅក៏ខ្ញុំនៅធ្វើជាងទូរស័ព្ទមួយរយៈពេលធំដែរ and then បានទៅមានការងារមួយទៀតនៅហាងហ្នឹងនៅស្នង12នេះដែលធ្លាប់ទៅស្គាល់ហើយ
មានដល់ហ្នឹងឯងហាងនឹងនៅស្នង12វាផាប់ដែរបងហើយ2ជាន់បាទ2ជាន់អត់ sponsor ដាក់ឈ្មោះហើយបាទស្គាល់បាទនឹងកន្លែងហ្នឹងល្បីជីចូលស្នង12នេះឃើញកន្លែងហើយទៅក៏ខ្ញុំមានឱកាសខ្ញុំមានមិត្តភ័ក្ដិណែនាំណែយ៉ាងទៅហើយមិត្តភ័ក្ដិខ្ញុំអ្នកថតទេបាទគឺម្ចាស់ certified meal ហ្នឹងឯងបាទអូខេហើយក៏ណែនាំហ្នឹងទៅក៏ម្ចាស់ហាងហ្នឹងគាត់អត់ពេញចិត្តជាមួយ DJ ពីមុននេះចឹងទៅអាហ្នឹងខ្ញុំអត់ដឹងរឿងទេតែអ្វីដែលគាត់ប្រាប់ខ្ញុំមកគឺគាត់និយាយចឹង and then ក៏គាត់ចង់បាន DJ ថ្មីចឹងទៅហើយពិបាកណាបងកាលមុនចាក់អាម៉ាស៊ីនហ្នឹងវាអត់មានដូចសម័យឥឡូវម៉ាស៊ីនអាចត laptop គ្នាបានអាម៉ាស៊ីនហ្នឹងនៅពេលដែលយើងចាក់គឺ speed ម៉ាស៊ីនទៅទៀតវេទនាជាងគេអា speed ម៉ាស៊ីនហ្នឹងដឹកម៉ាស៊ីនទៅចាក់ភ្លេងមិនមែនយើងធ្វើ DJ យើងគេមានម៉ាស៊ីនឲ្យហើយយើងយក laptop ទៅចាក់ដូចឥឡូវខ្ញុំរាល់ថ្ងៃខ្ញុំស្ពាយតែ laptop ទៅចាក់ភ្លេងហើយបងយល់ពីមុនអត់ទេពីមុនត្រូវតែស្ពាយអាម៉ាស៊ីនហ្នឹងទៅដឹកឲ្យកាលហ្នឹងជាអសង្ឃ shout out to ម៉ូតូខ្ញុំអសង្ឃវាឧបសគ្គរបស់ខ្ញុំច្រើនអូខេយ៉ាហើយវាពិបាកត្រង់ថាខ្ញុំបានទៅចាក់ហើយគឺអត់មានគ្រាន់តែយើងដូរថ្ងៃគ្នាចាក់គេអត់បានដេញបងនឹងចោលគឺជាអសង្ឃអានេះជាអសង្ឃចាំបើឥឡូវត្រូវកាត់ម៉ាស៊ីនយកទៅចាក់ជីហាឡៃនេះជីវិញជាកើតទៅអានឹងបានតែលយឯងមែនតើគ្មានបានជួយឲ្យកើតអសង្ឃជួយបានជាងអានេះជីលំអក្រុងនេះអានេះជីលំអក្រុងថ្លង់គេជេររជុំអូបាទកុំថាតែគេបាទម៉ែខ្ញុំក៏ជេរគេដែរអញ្ចឹងគេក៏ជេរខ្ញុំដូចគ្នាបាទហ្នឹងតែប៉ុណ្្នឹងបាទដោយសារប៉ុន្តែយើងជីយប់ឡើងយើងគឺជាមនុស្សល្អអញ្ចឹងយើងអត់ជីញ៉ៃឆ្វេងឆ្វាចអីត្រឡង់គេដល់ថ្ងៃធ្វើការយើងវិញដែលយើងធ្វើការហ្នឹងគឺម៉ាស៊ីនគឺដូរហើយអ្វីដែលសំខាន់មិនចាក់លើតុកណាបងចាក់លើម៉ូតូចាក់លើម៉ូតូអាហ្នឹងនៅក្នុងហាងហ្នឹងគេមានម៉ូតូមួយហើយដាក់ម៉ាស៊ីនលើម៉ូតូហ្នឹងចាក់ហើយ laptop ដាក់នៅកៅអីចេះគេមិនរៀបតុកអីចាក់ទៅប្រាប់ថាសម័យអាការនោះវាអត់ចាញ់ម៉ូតូទេបាទវាអត់ចឹងហើយដូរ DJ ត្រូវដូរម៉ាស៊ីនអញ្ចឹងត្រូវចាក់ YouTube អូបាទវាវេទនាអញ្ចឹងវាអត់វាថាដូច DJ នៅក្នុង club គេមាន port គេពីរសម្រាប់ដោតអញ្ចឹងនៅពេលដែល port A DJ កំពុងចាក់មាន port B មួយទៀតដែល standby ជ្រាបចូលគឺគេដូរអត់មានដាច់ចម្រៀងទេគេ transition គ្នាទៅអត់មានភ្ញៀវដឹងអីថាយើងដូរចម្រៀងអីYeah and then ធ្វើទៅក៏ធ្វើបានមួយខែគេឲ្យសម្រាប់គេថាគេឲ្យសម្រាប់ដូចអ្នកនរគ្នាដឹងស្រាប់ហើយបើគេចង់ឲ្យយើងឈប់គេអត់មាននិយាយថាឯងឈប់អត់ទេសម្រាប់សិនបងអូននេះសម្រាប់សិនទៅចាំថ្ងៃណាមានឱកាសចាំយើងធ្វើការឲ្យគ្នាខ្ញុំខ្ពើមពាក្យនឹងចុយមកថាចង់ឲ្យឈប់ឲ្យឈប់ហើយអញ្ចឹងតែពេលអន់ចិត្តខឹងតែអត់សួរគេអីដឹងតែគេប្រឈប់ហើយណាហ្នឹងហើយបើគេនិយាយចឹងមួយយើងអត់មានធូននៃត្រូវនិយាយមួយគេវិញហ្មងដល់ពេលអញ្ចឹងទៅក៏យើងអត់ការងារធ្វើម្ដងទៀតតែពិតយើងធ្វើ DJ ពិបាកដែរនៅពេលដែលយើងអត់មានកុងត្រាអីដូចអ្នកដែលគាត់ធ្វើការនៅក្រុមហ៊ុនគាត់មានកុងត្រាអីបាទគាត់អត់អាចទទួលបានការប្រឈប់ភ្លាមទេបើសិនជាមានការប្រឈប់ភ្លាមគឺយើងត្រូវទទួលបានសំណងពីក្រុមហ៊ុនអញ្ចឹងហ្នឹងហើយតែនេះយើងធ្វើ DJ ជាលក្ខណៈ freelance work បាទយើង freelance អញ្ចឹងយើងពិបាកកន្លែងហ្នឹងដែរបើសិនជាហាងគាត់ជួបបញ្ហាណាមួយគាត់អាចបញ្ឈប់យើងភ្លាមអញ្ចឹងដែរអត់ទេគាត់អត់មានបញ្ហាគឺដូចខ្ញុំនិយាយគាត់ចង់ដូរ DJ អត់អារម្មណ៍ចង់ដូរ DJ អត់អារម្មណ៍ចង់ដូរ DJ ខុស mood DJ ចាក់ខុស mood មួយថ្ងៃចាក់សុបាយបងហើយខ្ញុំនិយាយថាបបពិសោធន៍ខ្ញុំគឺតាំងពីខ្ញុំចេះមើលភ្ញៀវមកគឺនៅពេលដែលខ្ញុំវឹកហាត់មួយខែហ្នឹងយកមកគឺខ្ញុំចាប់ផ្ដើមចាក់មានមនុស្សរំបើការខ្ញុំធ្វើការពីមុនហ្នឹងវាហាងដូចមួយថ្ងៃហ្នឹងស្រាប់ឯងយើងទៅមិនបើកយើងអត់អាចទៅមានមនុស្សច្រើនមកអង្គុយសុបាយរំឯងហើយហាងនោះហាង hip hop ហាងនោះគេចាក់ hip hop ចាក់ EDM ចាក់អីចឹងទៅបើនៅនេះអត់ទេគេលុតស្លុយយ៉ាងទៅហ្នឹងសុបាយហ្នឹងវាមិនមែនជាទៅស្លុយទេវាបត់សុបាយហ្នឹងបាទហើយខ្ញុំចាប់ផ្ដើមមានបបផ្សោតថាអូកាពិតអាហ្នឹងគេធ្វើអញ្ចឹងគេធ្វើចេះហើយចាប់ផ្ដើមយល់ពី DJ ហើយបានមួយខែហ្នឹងគឺគេបញ្ឈប់តែប៉ុណ្្នឹងចាប់ផ្ដើមយល់ពី DJ អីគេបញ្ឈប់បណ្ដាយកុំថាគេយើងឈ្មោះ No Pro គេថាបានយើងឈ្មោះ No Pro
គេអត់ហ៊ានថាហ្នឹងដោយសារជួយប្រូជួយតែចេញវាទៀតជួយបន្តពីធ្វើអាហ្នឹងធ្វើមិនអត់បានបន្តការងារ DJ យើងទៀតបន្តមកគឺធ្វើទូរស័ព្ទដែរអញ្ចឹងមក back ទៅវិញតែទៅមើលឡើងយើងធ្វើទូរស័ព្ទពេលដល់ពេលណាណែគិតថាឈប់ធ្វើហ្មងពេលហ្នឹងដូចជាពេលដែលខ្ញុំសម្រេចចិត្តថាឈប់ធ្វើហ្នឹងគឺខ្ញុំគិតព្រោះអ្វីដែលសំខាន់គឺយើងត្រូវប្របែកអ្វីដែលឲ្យម៉ាក់ហើយនឹងគ្រួសារហ្នឹងគាត់ជឿទុកចិត្តយើងថាយើងធ្វើអាហ្នឹងទៅជោគជ័យព្រោះម៉ាក់ប៉ាយើងទាំងអស់គាត់អត់សូវ support ជាមួយមិនអត់សូវទេគឺគាត់អត់ support ជាមួយការងារយប់ហ្នឹងហ្មងការងារជា DJ ឬក៏ធ្វើចម្រៀងអ្នកច្រៀងយកសម្រាប់បងប្អូនដែលដើរក្នុងវិស័យហ្នឹងគាត់នឹងដឹងថាពេលខ្លះវាត្រូវពិបាកវាមានរឿងច្រើនអញ្ចឹងគឺខ្ញុំអត់ហ៊ានឈប់ដោយសារខ្ញុំខ្លាចពេលដែលខ្ញុំអត់មានលុយគឺម៉ាក់ខ្ញុំគាត់គ្រាន់តែស្ដីឲ្យថាឲ្យតែប៉ុន្តែអ្វីដែលសំខាន់គឺគ្រួសារធំ big family ហ្មងដែរគេចាំតែមើលថាឲ្យយើងគេថាថ្ងៃនេះអត់កំណើតអីចឹងណាបាទហើយខ្ញុំក៏មានការងារធ្វើមកសំរុំដែរកាលហ្នឹងដូចជា 3-4 កន្លែងដែលអាចគិតថាយើងអាចឈប់ពីការងារទូរស័ព្ទហ្នឹងបានហើយខ្ញុំក៏សម្រេចចិត្តថាឈប់យកហ្មងបាទ and then គឺការងារ DJ ហ្នឹងគឺវាត្រូវការវាដូរច្រើនហើយអ្វីដែលសំខាន់បើម៉ែឪអត់ support ទៀតគឺវាវេទនាមែនតើហ្មងជាមួយអាការងារហ្នឹងគឺគាត់អត់ចង់ឲ្យយើងដើរលេងយប់ឬក៏ទៅធ្វើការយប់វាមានបញ្ហាហើយសុំនិយាយមួយថាមុននឹងខ្ញុំបានធ្វើដល់ដំណាក់កាលនេះគឺម៉ាក់ខ្ញុំយំខ្លាំងគាត់គេងចុះមួយថ្ងៃដឹងស្រាប់ហើយម៉ាក់គាត់នៅតែផ្ទះម្នាក់ឯងហើយខ្ញុំចេញមកក្រៅបាត់គាត់នៅតែឯងគាត់គិតពីសុវត្ថិភាពអញ្ចឹងណាអាហ្នឹងខ្ញុំយល់ពីអាហ្នឹងដែរនៅពេលដែលការងារវាយើងច្រើនហើយអ្វីដែលសំខាន់គឺវាពិបាកមួយត្រង់ថាគេមើលមក DJ ថាអូអានេះស្រួលឈរតែចាក់ភ្លេងបានលុយប៉ុន្តែវាអត់ដូចអ្នកនរគ្នាគិតទេបាទគឺនៅពេលដែលយើងចាក់ពីមួយបាតទៅមួយបាតគឺយើងត្រូវគិតមែនតែនហ្មងតែបើថាវាបាតដដែលបាតវាអត់មានបាតអីជាថ្មីអីប្រហែលទេតែគ្រាន់តែយើងត្រូវការមើលថាអូបាតហ្នឹងបាតក្រោយទៀតយើងដូរទៅជាបាតអីគេវិញដើម្បីធ្វើឲ្យ audience យើងសប្បាយអញ្ចឹងក្នុងឧទាហរណ៍ថាខ្ញុំចាក់1ម៉ោងកន្លះអញ្ចឹងគឺយើងត្រូវគិត1ម៉ោងកន្លះដើម្បីចាក់បាតហ្នឹងពីមួយបាតទៅមួយបាតហ្នឹងគឺយើងគិតអញ្ចឹងខុសទៅមួយបាតភ្ញៀវលែងញោមយកអាហ្នឹងអញ្ចឹងបាទវាមានបញ្ហាអញ្ចឹង stress បើយើងធ្វើការច្រើនពេក stress វាអត់ដូចយើងគេងយប់គឺ fresh ជាងងើបមក fresh ជាងគឺពេលដែលយើងគេងថ្ងៃងើបមកអត់ fresh ងើបមកវាស្អុះស្អាប់ហើយបងខ្ញុំមានបងខ្ញុំមួយគឺបងគាត់ឈ្មោះបង្រិតបាទ shout out បង្រិតបាទគាត់និយាយយូរគាត់ថាចាំអញបើកហាងចាំអញឲ្យធ្វើ DJ តែយូរខ្ញុំចាំគាត់យូរមែនតើយកខ្ញុំស្គាល់គាត់តាំងពីគាត់មិនបើកហាងចឹងស្គាល់គាត់ពេលដែលគាត់បើកកណីបើកកណីដបងកណីហ្នឹងបើកយូរហើយនៅសាលារូហ្វាចាំទៅចាក់នៅកាហ្វេហ្នឹងហ្មងធ្លាប់ចាក់តែរបៀបចាក់ជា event ហើយរបៀបខ្ញុំអត់មានទាន់មានបបផ្សោតខ្លាំងនៅលើអាហ្នឹងឯងអញ្ចឹងពេលខ្លះយើងអត់មានចម្រៀងចាក់យើងអត់ដឹងថាបានចម្រៀងហ្នឹងមកពីណាមកពីណីដល់ពេលអូខេback ទៅវិញគឺខ្ញុំធ្វើទូរស័ព្ទទៅក៏ថ្ងៃហ្នឹងគាត់ថាឥឡូវនេះហាងធ្វើហើយអញ្ចឹងត្រូវការចាក់ហើយចាក់ដំបូងចាក់លើទូទឹកកកទៀតយល់អត់ឥឡូវយើង35មើលធ្វើmixtape ក្រោយអីធ្វើ back ទៅអាជំនាន់ហ្នឹងវិញចាក់លើទូទឹកកកចាក់លើអីគេម៉ូតូអីហ្នឹងយើងធ្វើអញ្ចឹងវិញមានច្រើនហ្មងជួបមិនត្រឹមតែចាក់ឥឡូវ mixtape ក្រោយយើងថតអញ្ចឹងមកលើម៉ូតូចាក់លើម៉ូតូចាក់លើទូទឹកកកខ្ញុំដល់ពេលទៅក៏អូខេយើងមានឱកាសបានធ្វើហើយកាលហ្នឹងតូចទេកាលហ្នឹងគាត់បើកកាហ្វេប៉ុន្តែអ្វីដែលសំខាន់គឺគាត់បើកកាហ្វេថ្ងៃយប់ឡើងគាត់មាន drink មានអីផឹកអញ្ចឹងណាហើយក៏យកចាក់ឲ្យទូចមែនតើពេលហ្នឹងទូចមែនតើតែមួយឡុកទេតែប្រហែលជា10កៅអី
10កៅអីឯដែរខ្ញុំចាក់ទៅក៏ភ្ញៀវសុបាយភ្ញៀវអីហើយក៏បានធ្វើរហូតមក បាទ ចាំពេលយើងឈ្មោះ No Pro តែពេលហើយធ្វើម៉េចបានចេញ DJ មែនតែនមកពីណាមួយទៀត DJ មែនតើហ្នឹងយូរទៀតបងវាខ្ញុំប្រឡូកក្នុងវិស័យនេះរៀងគួរតែមកធុញទ្រាន់ដែរនឹងបាទដល់ពេលប៉ុន្តែគ្រាន់តែអ្វីដែលខ្ញុំសប្បាយចិត្តគឺវាបានរបៀបថាបើយើងលេងហ្គេមវាត្រូវ up level ហ្មងអញ្ចឹងហើយខ្ញុំអត់ expect ថាខ្ញុំនឹងខ្លាចមានឈ្មោះ DJ មែនតើហ្នឹងតែអ្វីដែល background ណាឈ្មោះហ្នឹងវាមានសាច់រឿងដែរវាមានសាច់រឿងតែសួរថាពាក្យ DJ មែនតើហ្នឹងខ្ញុំ DJ ខ្លាំងមែនមែនទេខ្ញុំនៅមានកម្រិតដូចគ្នាខ្ញុំនៅមានវាអត់មានន័យអញ្ចឹងទេបាទវាអត់មានន័យថាអូអានេះ DJ មែនតើអាហ្នឹង DJ ខ្លាំងឯងវាមិនមែនអញ្ចឹងទេបាទក៏វាមានឥឡូវមាន story អីគេមកពីអាឈ្មោះមែនតើហ្នឹងbut and then ដែលខ្ញុំឥឡូវយើងនិយាយថាយើងធ្វើការហើយយើងចាប់ដើមមានការងារធ្វើបន្តបន្ទាប់ច្រើនទៅ and then ក៏មានថ្ងៃមួយមេសា shout out to មេសាដែរវាបាន contact មកខ្ញុំហើយកាលនោះខ្ញុំរៀនមួយគ្នាទៀតខ្ញុំរៀនមួយគ្នាមេសារៀនមួយគ្នាបាទរៀននៅស្ថមុខមួយគ្នាហើយអូខេរៀនពេលរៀនហ្នឹងអត់សូវដែរនិយាយអត់គ្នាភាសាវាលេងបាល់ទៅវាអញ្ចឹងទៅខ្ញុំអត់នេះទេខ្ញុំអត់សូវលេងបាល់ជាមួយអញ្ចឹងទៅក៏អត់សូវស្គាល់ហើយស្គាល់ចុងក្រោយគេគឺនៅកណីហ្នឹងដែរគឺខ្ញុំជួបអញ្ចឹងទៅខ្ញុំហៅអីទៅក៏យើងបានស្គាល់គ្នាចិត្តដិតជាងហ្នឹងទៀតកាលមុនស្គាល់ដែរប៉ុន្តែអត់ចិត្តដិតហ្មងបាទតែជាមេសាឃើញនៅកណីហ្នឹងហ្នឹងទៅឃើញចាក់នៅកណីហ្នឹងមិនបាទហើយមេសាធ្លាប់ប្រាប់ខ្ញុំថាមុនដែលខ្ញុំទៅចាក់ឲ្យមេសា contact ខ្ញុំហ្នឹងក៏មុនដែល contact ខ្ញុំគាត់ contact មិត្តភក្តិគាត់ហើយប៉ុន្តែវាអត់ត្រូវ vibe បាទ DJ វាមាន vibe ផ្សេងគ្នាខ្ញុំ start up ដំបូងគឺខ្ញុំចាក់ hip hop ប៉ុន្តែអ្វីដែលបាត់ remix ក៏ខ្ញុំចេះចាក់ដែរដោយសារ shout out ទៅ team ខ្ញុំដែរគឺ private team គឺខ្ញុំនៅ team ហ្នឹងអញ្ចឹងទៅគេមានបងប្អូនជួយចែកម្លែកបាត់ remix បាត់អីអញ្ចឹងទៅហើយក៏ខ្ញុំចេះចាក់ទាំងអស់ហើយមេសាក៏បាន contact ប៉ុន្តែបាត់យូរមែនតើយកហ្មងខ្ញុំនឹងអូមែនដែលក្តីសម័យខ្ញុំវាឡើងអស់សង្ឃឹមវិញហ្នឹងឡើងយើងត្រូវបានទៅចាក់ឲ្យវ៉ាន់ដាកាលហ្នឹងលយហ្នឹងក៏ចង់និយាយថាឥឡូវគាត់ជាបងប្រុសខ្ញុំហ្នឹងមិនមែនជាអាតធីសដែលរបៀបថាអូយើងឃើញថាអូវ៉ាន់ដាពីមុនវ៉ាន់ដាអញ្ចឹងខ្ញុំធ្លាប់ទៅមើល concert មើលអីគាត់ដែរដល់ពេលហើយមានអាតធីសម្នាក់ទៀតក៏គាត់របៀបថាគាត់ចង់ contact ឲ្យខ្ញុំទៅចាក់ដែរហើយអ្នកនរគ្នាគួរដឹងថាគាត់ណាគេដែរខ្ញុំសុំអត់បញ្ចេញឈ្មោះអញ្ចឹងបន្ទាប់មកគាត់ contact ខ្ញុំបងនឹងគាត់ contact ខ្ញុំមកម្ដងទៀតស្រាប់មេសាគាត់ contact មកខ្ញុំម្ដងទៀតទៅក៏យ៉ាអូខេមួយគ្នាក៏យើងទៅតេស្ត sound ទៅតេស្តជាមួយគាត់ហើយថ្ងៃហ្នឹង event នៅបឹងកក់បាទ event នៅបឹងកក់ហ្នឹងគឺ first event ខ្ញុំមួយគាត់ហើយអ្វីដែលសំខាន់គឺអាត់ធីមកអត់ស្គាល់ DJ មិនអត់ស្គាល់អត់ដែលឃើញមុខដែរជួបទេគាត់អត់ដែលដឹងថាខ្ញុំណាគេគាត់អត់ដែលដឹងឯដោយសារដឹង team contact ឲ្យមកបាទ team មេសាមួយបង Peter អ្នក contact ការងារខ្ញុំអញ្ចឹងខ្ញុំអត់បាន contact ផ្ទាល់មួយគាត់ទេអញ្ចឹងក៏គាត់មកអញ្ចឹងទៅក៏គាត់ដើរធ្វើអត់ដឹងអញ្ចឹងទៅហើយខ្ញុំទៅកាន់ចាក់ភ្លេចាក់អីហ្នឹងអញ្ចឹងវាហើយបានបង Peter ណែនាំអីហើយក៏ show របស់យើងហ្នឹងបានទៅរលូនហើយថ្ងៃហ្នឹងគឺគាត់តេស្តសមត្ថភាពខ្ញុំមិនមែនតែនទៅគឺគាត់ហៅខ្ញុំទៅតេស្តដើម្បីអូខេតេស្តទៅបើដំណើរការគាត់នឹងតែធម្មតាយើង find ម្នាក់ដែលយើងអាចទុកចិត្តបានធ្វើការមួយគ្នាយើងទៅ explore ធម្មតាបើមិនមែនថាយើងអត់សមត្ថភាពទេពេលខ្លះយើងមានសមត្ថភាពដែរប៉ុន្តែពេល taste របស់យើងនឹងវាអត់ចូលគ្នាក៏យើងពិបាកធ្វើការមួយគ្នាយល់ឧទាហរណ៍ថាដូចដែរគាត់អ្នក hip hop ដល់ពេលគាត់យកអ្នកចាក់ដែលអត់ស្ដាប់ hip hop ហ្មងទៅមិនចូលគ្នាការអញ្ចឹងគាត់ត្រូវការ explore រកអ្នកដែលត្រូវ vibe មួយគ្នាអញ្ចឹងឯងឥឡូវក៏រកបាន No Pro ដែរ shout out to Peter ហើយមេសាដែរ shout out ទាំងអស់គ្នាអូខេហើយក៏event របស់យើងហ្នឹងក៏ទៅបានរលូនហើយគេមាន after partyប៉ុន្តែខ្ញុំជិះម៉ូតូខ្ញុំដោយសារយើងទៅមិនស្គាល់គ្នាអញ្ចឹងអត់អាចជិះឡានមួយគ្នាមួយគេមួយឯងបានអញ្ចឹងខ្ញុំជិះម៉ូតូទៅហើយក៏គេទៅកន្លែង after party ហ្នឹងគេមាន like អាហ្នឹងដូច
private room បងគេមាន private room គេមានបើកខាងក្រៅហើយគេមាន private room សម្រាប់ customer ទៀតអញ្ចឹង អាហ្នឹងត្រូវហើយវាមាន like private space សម្រាប់យើងធ្វើ party អញ្ចឹង ហ្នឹងហើយដល់ពេលអញ្ចឹងទៅក៏គាត់មានកូនម៉ាស៊ីនមួយអញ្ចឹងណាគាត់មានកូនម៉ាស៊ីន ទៅឲ្យ DJ ចាក់អញ្ចឹង បាទចាក់មាន laptop មានអីអញ្ចឹងទៅ ហើយយើងជាប់ពីនោះទៅ ហើយខ្ញុំចាប់ពីនោះទៅក៏ខ្ញុំទៅកណៃសិនខ្ញុំពេលហ្នឹងខ្ញុំទៅកណៃសិនហើយក៏ផ្លេចយកម៉ាស៊ីនអត់យកម៉ាស៊ីនទៅឯងក៏ខ្ញុំទៅដល់គាត់ថាអេមកដល់ហើយអត់ចាក់ភ្លេងមិនខ្ញុំថាឥឡូវចាំបន្តិចអូមិនមែនផ្លេចយកម៉ាស៊ីនទេមកផ្លេចយក laptop នៅពេល DJ គឺ laptop គេគឺកាន់កើតទេបាទដោយសារយើងអត់ស្គាល់ folder អញ្ចឹងយើងទៅយក laptop ស្រាប់តែខ្ញុំមកដល់កន្លែងហ្នឹងគឺគេរបៀបបងដាគាត់កំពុងចាក់ភ្លេងចាក់អីនៅលើហ្នឹងគាត់ចាក់ DJ ចាក់អីដែរអញ្ចឹង DJ ពេលខ្លះ ចៃ ហ្នឹង DJ ពេលខ្លះ អូខេអូខេ ដល់ពេលហើយក៏គាត់ថាអូ no DJ មែនតែនមកហើយអាហ្នឹងមានន័យថាអូដូចបងឯងអញ្ចឹងបងឯងអ្នកថតអ្នកអីបងឯងគឺជាអ្នកថតមែនតែនហើយខ្ញុំមិនមែនជាអ្នកថតមែនតែនទេខ្ញុំគ្រាន់តែកាន់កាមេរ៉ាលេងរបៀបអញ្ចឹងបងបាទគាត់ថា DJ មែនតែនមកហើយឲ្យ DJ គេអ្នកចាក់វិញរបៀបឈ្មោះហ្នឹងគឺផ្ដើមដោយពីអញ្ចឹងទេខ្ញុំអត់មានខ្លាំងអីទេបាទសាច់រឿងហ្នឹងអញ្ចឹង សាច់រឿងអញ្ចឹងឯង អូជាប់ឈ្មោះ DJ មែនតែនមែនតែនអត់ខ្លាំងអញ្ចឹងតែហងអី page កណៃហើយនឹង profile ហ្នឹងមិនមួយ no pro មួយមែនតែនpage គឺជាឈ្មោះ no pro គឺជា stake name របស់ខ្ញុំបាទគឺនៅពេលដែលខ្ញុំទៅចាក់ DJ មានន័យថានៅពេលដែលខ្ញុំមាន show ខ្លួនឯង like ខ្ញុំ the main show នៅពេលដែល DJ គឺដូច artist rapper អញ្ចឹងគឺគាត់កាន់ mic មួយច្រៀងនៅកណ្ដាលអញ្ចឹងនៅពេលដែលខ្ញុំជា DJ គឺខ្ញុំមានម៉ាស៊ីនរបស់ខ្ញុំគឺខ្ញុំមានmy own stake របស់ខ្ញុំអញ្ចឹងអាហ្នឹងយើងដាក់ stake name យើង no pro stake name ខ្ញុំ no pro ព្រោះគេស្គាល់គេចាប់ផ្ដើមស្គាល់ខ្ញុំដោយសារឈ្មោះហ្នឹងហើយគេតែងតែហៅខ្ញុំ no pro រហូតបាទតែ DJ មែនតើហ្នឹងរបៀបដូចឈ្មោះហៅក្រៅទេបាទឈ្មោះដូច nickname តទៀតបាទ double nickname អញ្ចឹងដែលហៅចំមកពីពេលនោះមកជាប់បាទជាប់គេហៅអញ្ចឹងហ្មងទៅអូខេយ៉ាចាឥឡូវតាក់ទងមួយនឹងយើង career ជា DJ តើយើងជួបនៅ situation មិនខ្លះដែលយើងជា DJ តាក់ទងមួយនឹង society របស់យើងសង្គមរបស់យើងដែលគាត់បានជួប DJ គិតពីលើ DJ តើយើងបានជួបស្ថានភាពមិនខ្លះអញ្ចឹងណាបើចាស់គិតថា DJ ហ្នឹងអ្នកលេងថ្នាំមែន Yeah for real គាត់គិតអញ្ចឹងឡើយបាទឲ្យតែ DJ លេងថ្នាំហើយអាហ្នឹងហើយអាហ្នឹងវាជាពាក្យចាស់កំរិលយកហ្មងឡើងចាស់កំរិលខ្លាំងមែនតើហ្មងដែលគាត់យកអាពាក្យហ្នឹងមកនិយាយគាត់តែនិយាយសំបីតាកងខ្ញុំខ្លួនឯងក៏គាត់និយាយពាក្យហ្នឹងវិញដាក់ខ្ញុំដែរហើយមិនយូរទេទៅមួយរយៈក្រោយនេះដែរគាត់ថាអាហ្នឹងលេងថ្នាំនេះបានវានៅចាក់ភ្លេងបានដល់យប់ហើយអាខ្ញុំនេះធ្វើការដល់ម៉ោង4ភ្លឺអីចង់ងាប់ចង់ហួរហើយគាត់មិននិយាយចឹងខ្ញុំឡើងអូខេបើញោមានដឹងធ្វើម៉េចមានវ៉ាវិញគាត់និយាយហើយវ៉ាតាមអីយើងធ្វើអីដឹងខ្លួនឯងហើយចាឥឡូវចង់ឲ្យណែបកស្រាយតិចថាយើងជា DJ យើងធ្វើការនេះវារបៀបចែកយើងទៅធ្វើការរបៀបចែកពីម៉ោងនេះដល់ម៉ោងនេះយើងធ្វើនេះយើងចាក់ភ្លេងដើម្បីឲ្យអ្នកទៅ club ឬក៏ទៅកន្លែងយើងហ្នឹងវាគេ enjoy មួយចម្រៀងគេទៅហូបចុកសប្បាយអាហ្នឹងហើយជាការងាររបស់យើងជាអីចឹងចង់ឲ្យឯងជួយបញ្យល់ពីអីទៅជា DJ ហ្នឹងយើងធ្វើរបៀបនេះយើងធ្វើរបៀបនោះDJ មានច្រើនប្រភេទបងបើសម្រាប់នៅក្នុងស្រុកខ្មែរបើនិយាយទៅអាចប៉ះពាល់ប៉ុន្តែខ្ញុំចង់លើកឡើងដែរព្រោះអាហ្នឹងវាចាស់កំរិលពេកអញ្ចឹងណាដោយសារពីមុនយើងមាន DJ ខ្លះគាត់ទៅចាក់កន្លែងអញ្ចឹងបាទហើយភាគច្រើនពីមុនប៉ុន្តែដោយសារឥឡូវយើងអាប់ដេតខ្លាំងមែនតើតាំងពីមួយរយៈក្រោយដែលខ្ញុំចូលក្នុងវិស័យ DJ ហ្នឹងហ្មងគឺគេអាប់ដេតមានន័យថា club ពីមុនគេអត់ទៅចាក់
mẹn ớt sơi chạy hip hop vô mỏng bởi cái chắc vì muốn này dùng EDM vinh giờ cái châu chất trong vạ EDM châu chất ấy vinh chẳng vậy đã anh ấy chỉ bắt sao bao nhiêu mày và tọp máu của nhóm ban thưa ca nơi trip đập bấy mà vừa tới nó quát việc ha chạy hip hop cứ chỉ là first club á vì mình chỉ pop tôi ấy đã chạy vừa nơi club mùi đây cái chạy hip hop bạn đây cái chạy hip hop ấy trong tới của bạn việc ra vía different vía lấy buộc này để udah ra chạy hip hop mình bảo ta lên Việt Nam này để xa hip hop vì mình chỉ boss map lên Việt Nam này anh ấy bên vậy ở trong vậy vô anh ấy chia cùng đợt bó bóng ấy nè từ lơ DJ đại ai ao cha rồi quạt audience này quạt mang setup quạt ai vô và time tiết từ lơ career DJ nè anh ấy chia cùng đợt bó bóng để vô bị ôn này để tô mùi nè career nè nhưng trong lược là từ lơ chấm nón muốn là pe đài bom ôn dương khơi nhờ miền ca ba club miền ca ba pub ấy mà cho nó quân bị môn máu nè cứ viên miền sách hướng chờ này tẹt tôn thưa ở phụ quạt nó cất hà thưa chị DJ nó cứ miền bành hà ở nằng mà tật thưa càng nghĩ ở nằng chẳng thế đôi xa tay dương đăng xếp ấy cho nó muốn cứ miền trả cho từ lơ cử nhiên ấy ở nằng vía cướp ta bát tê nâng mền ta bát tê dương này chẳng vía vol vẹn nơi không bát tê dương dừng cung mò dương thưa ai mình đưa cục kia nâng mơ khơi thà DJ nâng tới chỉ thưa chẳng nẹt để tới club cứ thưa khó chẳng bàn tay xem mày lấy cứ vía on chẳng này bà xin chỉ trong đăng ở chỗ má tới mơ luôn này cho tới club mơ luôn này cho tới pub mơ luôn này tha tá pub lấy nó cái thường mệt cái coi hộp chốc sờ bài thôi mà đa cái tero cả lại này ở miền chủ miền snap miền DJ chạy chân đầm bay chia cùng đo ở đó một cái hot nơi bị ca nghi cái tất đó cái miền mất phe chụp liêng happy birthday ấy cái từ coi hộp nhảm chung cái này phật vì phật ấy chẳng tới cái mót để huynh thôi mà này vì ở đôi pi chỉ nón mốt đây để tay để thơ ở đọ chụp nó ở đó quạt cha đây chụp mũi nâng chùm nón môn nâng á thơ ở kết hạ DJ nâng cứ tới cứ lột lại cho mũi nâng khử nhiên ở nâng chẳng chị ấy đại trong vậy mùi no pro nâng chị ấy đã trong ai no pro lợn mà vậy nâng cứ trong ai phép từ ô điển như ở kia ra thà dương vì sai DJ dương là lại cứ vì mình đôi pi cho nón muốn đi bị khó khăn ngay hay chẳng cùng thua ca kịch ấy muối đài khó từ lơ phụ quạt bây khác vì sum piết đây sum piết đây để thưa ai quạt chỉ DJ là lo tặng ở nâng quạt chụp mùi hưởng nâng với sum piết quạt bây khác quạt ca như quạt sủa rằng ấy quạt miên phiếp sờ bãi rằng ấy từ thưa ca ấy chứ tái từ sum piết cho mùi chụp nè vậy chẳng mình kịch chẳng mình chẳng vì nhóm tới sum chật này thọ kia để vô bị DJ dương chui lược stuôi vì sai lược stuôi vì sai năng đôi kia thà ta tom đá vì sai entertainment cứ sờ bài chẳng dương lược stuôi kia tới Canada sờ bài bật tê group shop bật tê thằng ok mơ mơ dương khơi dương miên cái lại sờ bài mà cho room mà lên bán là nâng việc chia cho nó môi đại bị bọt thằng ok kia yeah chẳng cho này bật to tiền để tô mùi khỉ dương là pe để dương chập đam phơi DJ dương lấy ở này chụp phơi chia nẹt phơi từ sáp hai này phơi chia DJ là dương chia career DJ chom ta dương ngày dương nơi không cho nó muối đầy dương kết thà dương cái phong enjoy nhưng mà career chia DJ bao dương miên cái lại cho nó nát lá để dương kết thà dương bật to về sầm ngày nắng cứ sờ bãi chất nâng thơ mùi bia giờ là trong xuôi trong mồmចំណុចសំខាន់ធ្វើការតិចមកបានលុយច្រើន ធ្វើការតិចមកបានលុយច្រើនឡយហើយឡយហ្នឹងដោយសារពីមុនខ្ញុំធ្វើទូរស័ព្ទទៅវាមួយខែយើងត្រូវធ្វើការចង់30ថ្ងៃឯងហើយយើងធ្វើការ full time យើងធ្វើតាំងពីព្រឹករហូតដល់ល្ងាចដល់ពេលយើងដូរមកពីអានេះវាថាវាស្រួលខ្លាំងបើពីមុនយើងលំបាកខ្ញុំវាពិបាកពេកដល់ពេលអញ្ចឹងទៅ
ខ្ញុំគិតថាវាអាហ្នឹងវាជាទី1ហើយមួយទៀតចំណងចំណូលចិត្តគឺសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តចម្រៀងខ្ញុំចូលចិត្តចម្រៀងគ្រប់ចង្វាក់គ្រប់ style ទាំងអស់ហើយវាធ្វើដែលអ្វីដែលធ្វើឲ្យខ្ញុំចូលចិត្តមួយទៀតគឺយើងអាចស្ដាប់ចម្រៀងបានយើងអាចទៅ enjoy មួយវាតែបើថាពេលខ្លះវាពិបាកវាយើងត្រូវគិតវាពេលចាក់ប៉ុន្តែវាមានពេលសុបាយ បាទពួកនិយាយទៅដូចអនឯងពងតែធ្វើអីជាមួយនឹងអីដែលខ្លួនឯងចូលចិត្តបាទវាបើក្តីសម័យហ្មងវាអត់មិនជាក្តីសម័យទេតែវាធ្វើទៅវាសុបាយចិត្តនឹងធ្វើវាអត់ធ្វើវាអត់ទោះហត់ក៏វានៅមានកម្លាំងចិត្តធ្វើដែលវាអត់ហត់ហើយធន់នឹងអាការងារហ្នឹងយ៉ាការងារខ្លះយើងធ្វើយើងមានអារម្មណ៍ថាហត់ហើយយើងអត់ចង់ធ្វើវាបន្តទៀតតែការងារខ្លះយើងហត់មែនប៉ុន្តែយើងមានកន្លែងដែលវា enjoy ជាមួយនឹងការងារនឹងបានណាគេហៅថា enjoy the stress enjoy the stress bro enjoy the stress ធម្មតាពេលខ្លះគេនិយាយប្រាប់បងហ្នឹងបងអើយ stress បងថាវិញ enjoy the stress bro យ៉ាអញ្ចឹងបងគិតថាយើងនិយាយគ្នាក៏វាច្រើនដែរហើយបងចង់សួរទៅអនឯងតែមួយពីរទៀតទេតើតោមួយនឹងថាតើយើងដូចអនឯងអញ្ចឹងអនឯងរៀនអត់ចប់ទេអនឯងរៀនតាមទី11អីចឹងហើយដល់ពេលយើងជួបមួយបញ្ហាដែលយើងពិបាកយើងត្រូវទៅធ្វើទូរស័ព្ទធ្វើអីយើងអត់បានរៀនខ្ពស់អីដូចគេអញ្ចឹងតើអនឯងមានអីដែលជួយចែកម្លែកដល់អ្នកជំនាន់ក្រោយឬក៏អ្នកដែលគាត់ចង់ធ្វើជា DJ career ហ្នឹងអញ្ចឹងណាតើមានអីចង់ចែកម្លែកដល់ពួកគាត់ថាកុំធ្វើតាមយើងឬក៏អីអញ្ចឹងណាចង់និយាយអញ្ចឹងវាបើសម្រាប់ខ្ញុំគិតថាជីវិតម្នាក់វាខុសគ្នាបងហ្គេមខុសគ្នាដោយសារខ្ញុំវាកើតមកមានតែពីរអ្នកម៉ាក់ឯងដោយសារប៉ាគាត់ស្លាប់តាំងពីខ្ញុំអាយុនៅឆ្នាំថាមួយខួបអញ្ចឹងមួយឆ្នាំណាបាទដល់ពេលអញ្ចឹងទៅអាការដែលគ្រូសាយើងវាអត់សូវមានចំណូលនិយាយគ្រាន់ហ្មងគ្រាន់ដល់ពេលអញ្ចឹងទៅបើសិនជាយើងទៅរៀននៅសាលារដ្ឋនៅអីអញ្ចឹងគឺក៏វាត្រូវការចំណាយច្រើនណាបាទវាគ្រាន់តែនៅសាលារដ្ឋវាចំណាយជាលុយរាយបើនៅឯកជនវាចំណាយជាលុយដុំអីចឹងទៅហ្នឹងហើយវាពិបាកដោយសារណាមួយយើងរៀនយើងអត់លុយរៀនបន្តប៉ុន្តែបើយើងនៅតែខំប្រឹងរៀនបន្តទៀតវាពេលខ្លះខ្ញុំឡើងវាអត់អារម្មណ៍រៀនទៀតទេបងអត់អារម្មណ៍រៀនដល់ពេលយើងរៀនធ្លាក់អីចឹងទៅយើងបាក់ទឹកចិត្តហើយក៏សម្រេចចិត្តថានឹងតែធ្វើទូរស័ព្ទហ្នឹងព្រោះបើសិនជាយើងរៀនណាមុខវិជ្ជាហ្នឹងវាឡើងទៅមុខអីយើងត្រូវតែរៀនមុខវិជ្ជាណាដែលយើងគិតថាអាចរកលុយបានចាយអីស្រួលហ្នឹងសម្រាប់បបពិសោធន៍ខ្ញុំហើយចង់ប្រាប់ទាំងអស់គ្នាថាការងារអីក៏អត់ស្រួលដែរនឹងអត់មានការងារណាស្រួលទេការងារសិល្បៈក៏ត្រូវរៀនទាំងអស់តែបើរៀន DJ វិញរៀនអត់គ្រូទេខ្ញុំរៀនអត់គ្រូទេខ្ញុំមានបងប្រាប់បាទខ្ញុំមានបងប្រាប់ប៉ុន្តែខ្ញុំរៀនអត់មានគ្រូ DJ សំបីតែ produce ភ្លេងក៏ចឹងដែរយើងព្យាយាមរៀនខ្លួនឯងស្រាវជ្រាវអីចឹងទៅ YouTube is the best តែអ្វីដែលខ្ញុំអត់សប្បាយចិត្តមួយខ្លួនឯងគឺខ្ញុំខ្ជិលរៀនមនុស្សខ្ជិលរៀនហើយសំបីអង់គ្លេសក៏ខ្ញុំអាចមកស្ដាប់គេបានប៉ុន្តែបើនិយាយក៏អត់ណាដូចពួកអាកាំងវាមិននិយាយខ្មែរទៅដីទៅដប់អញ្ចឹងណារបៀបអញ្ចឹងបាទយ៉ាអញ្ចឹងពីខ្ញុំទៅអ្នកទាំងអស់គ្នាដែលបានស្ដាប់ podcast នេះគឺកុំខ្ជិលរៀនដូច No Pro យ៉ាជាអីដែលយើងគួរតែចែកម្លែកអញ្ចឹងណាគឺកុំខ្ជិលរៀនពេលខ្លះបងយល់ថាមនុស្សយើងវាមានអារម្មណ៍មានតចរិតយើងខុសគ្នាអញ្ចឹងអញ្ចឹងបើសិនជាយើងខ្ជិលរៀនដូច No Pro អីចឹងក៏យើងមើលទៅថាតើជំនាញយើងធ្វើអីគេដែលយើងអត់ខ្ជិលអីចឹងដែរអញ្ចឹងយើងព្យាយាមរកកន្លែងហ្នឹងឲ្យឃើញកុំឲ្យថាខ្ជិលរៀនអីត្រូវតែធ្វើតាម No Pro អីចឹងទៅធ្វើ DJ តាម No Pro អីចឹងយើងស្វែងរកខ្លួនឯងព្រោះមនុស្សយើងវាមានចំណុចដែលខុសគ្នាច្រើនបាទដូចខ្ញុំនិយាយពីដើមហ្នឹងថាមកពីគ្រួសារខ្ញុំវាមានបញ្ហាដែរអញ្ចឹងដល់ពេលអញ្ចឹងទៅអត់មានណាគេអាចជួយផ្គត់ផ្គង់គាត់អីទេអញ្ចឹងវាលើបរិបត្តិគ្រួសារដែរខ្ញុំគិតថារឿងហ៊ានសម្រាប់ខ្ញុំវាអញ្ចឹងប៉ុន្តែបើសម្រាប់អ្នកនរគ្នាខ្ញុំគិតថា
វាអត់មានអីជាបញ្ហាគ្រាន់តែរៀនបើយើង focus វាទៅរៀនបានខ្ញុំក៏អញ្ចឹងហ្មងខ្ញុំណាស់តែខ្ញុំអត់រៀននៅក្នុងថ្នាក់អីខ្ញុំលេងសើចលេងអីច្រើនអញ្ចឹងណាបាទប៉ុន្តែបើខ្ញុំ focus ខ្ញុំចេះដូចគ្នាតែគ្រាន់ណាមនុស្សយើងដូចអាហ្នឹងខ្ញុំនិយាយអញ្ចឹង life វា different ណាបងអញ្ចឹងខ្ញុំអត់ recommend ឲ្យអ្នកទាំងអស់គ្នាថាធ្វើអញ្ចឹងទៅវាល្អនៅថ្ងៃមុខទីទៀតគេនឹងត្រូវការអ្នកមានសញ្ញាបត្រមានអីត្រឹមត្រូវដោយសារឥឡូវយើងនិយាយពីឥឡូវវិញឥឡូវសម័យកាលឥឡូវវានៅអាចដូចបៃលិកបៃឡោបងនៅអាចធ្វើចេញមកខ្លួនឯងអញ្ចឹងនឹងថ្ងៃអនាគតទៀតទៅក៏លោថាអូនៅស្រុកខ្មែរមានសាលាបរិញ្ញា DJ មានអីត្រឹមត្រូវត្រូវការសញ្ញាបត្រត្រូវការអីតែអាហ្នឹងវាក៏ល្អដែរនៅពេលដែលយើងរៀនបានសញ្ញាបត្រយើងគិតថាយើងអាចទៅមុខរួចយើងរៀនទៅវាអត់ខុសហើយប៉ុន្តែបើយើងថាអូខេឥឡូវយើងគិតថាឥឡូវខ្ញុំទៅមុខលេងរួចហើយយើងគួរតែចាប់ឱកាសណាមួយដើម្បីព្រោះយើងដឹងថាអាការរៀនរបស់យើងនឹងឡើងទៅមុខហើយបាទកុំធ្វើដូចប្រូធ្វើដូចខ្ញុំខូចអូខេអញ្ចឹងយើងបែកទៅ mixtape ដែលបងចង់ bring អាហ្នឹងមកដោយសារឥឡូវមាន DJ ច្រើនដែលគាត់ចាប់ផ្ដើម start ធ្វើជា mixtape មានទៅខេត្តទៅអីចឹងដូច No Pro ក៏ធ្វើ135យើងចេញទៅថតទៅអីមានធ្វើនៅនេះនៅនោះនៅកែបនៅទឹមត្រប់ដែរទឹមត្រប់ដែរចង់សួរថាសម្រាប់ mixtape ហ្នឹងមានអីប្លែកចង់ share ទៅគ្នាយើងឬក៏ណៃមានអី upcoming សម្រាប់ចែកម្លែកបើសម្រាប់ mixtape ខ្ញុំគិតថាដូចអត់មានអីត្រូវចែកម្លែកអីដែរតែគ្រាន់ណាខ្ញុំចង់លើកទឹកចិត្តថាបងប្អូនណែខំប្រឹងធ្វើអាហ្នឹងធ្វើឲ្យខំប្រឹងធ្វើទៅវាlike ខ្ញុំឃើញអ្នកខ្លះហើយគាត់កាលមុនក៏ខ្ញុំធ្វើអញ្ចឹងដែរខ្ញុំមានទូរស័ព្ទមានអីថតម្នាក់ឯងដោយសារឥឡូវខ្ញុំមានក្រុមការងារជួយខ្ញុំមានក្រុមការងារខ្ញុំមានពួកម៉ាក់ខ្ញុំជួយអញ្ចឹងទៅវាធ្វើឲ្យអា mixtape របស់ខ្ញុំហ្នឹងវាកាន់តែល្អប្រសើរវាខ្ញុំគិតថាបើសិនតែត្រឹមចម្រៀង mixtape ហ្នឹងវាអត់មានជាបញ្ហាអីទេប៉ុន្តែគ្រាន់ណាសំខាន់លើវីដេអូព្រោះអាចចម្រៀងហ្នឹងយើងមនុស្សទូទៅឲ្យតែ DJ គឺគាត់អាចចាក់បានអញ្ចឹងដូចតែគ្នាទេតែក៏លើ skill ខុសគ្នាអីតិចតួចតែប៉ុណ្្នឹងឯងបាទចាតែដល់មួយ mixtape ហ្នឹងពេលអាណែងធ្វើអាណែងគិតថាវាមានឧបសគ្គច្រើនអត់ក្នុងការធ្វើវាទ្រាំបានចេញជាវីដេអូមួយមានច្រើនទេខ្ញុំមានម៉ាស៊ីនល្អមួយខ្ញុំមាន turntable ថ្លៃដែរហើយខ្ញុំចង់យកអានឹងទៅចាក់ប៉ុន្តែអ្វីឧបសគ្គគឺពេលខ្លះយើងមិនមែនជា big production like យើងអាចមានលុយ spend a lot សម្រាប់លើការដឹកអីវ៉ាន់ដឹកអីទេវាមានការខ្វះខាតតែអ្វីដែលយើងអាចធ្វើវាបានគឺយើងមាន team ជួយអ្នកខ្លះដឹកបាសអ្នកខ្លះដឹកម៉ាស៊ីនដឹកអីតិចតួចជើណាបាទអាហ្នឹងវាមានឧបសគ្គច្រើនមែនតើហើយសូម្បីតែអា mixtape លើកទី1របស់ខ្ញុំហ្នឹងក៏ខ្ញុំអត់ expect ថាវានឹងវាមិនផ្ទុះអីណាប៉ុន្តែគ្រាន់តែនៅស្រុកខ្មែរខ្ញុំមើលទៅដូចវាមានតែមួយហ្នឹងឯងតែមានអ្នកធ្វើអញ្ចឹងហ្មងបងហើយក៏អត់ expect ថាអូវាលយហើយវា timing ទៀតអ្នកនរគ្នាអាចមានលុយទៅទិញ sunset បានទេមានលុយគាត់អាចធ្វើអីបានទេអញ្ចឹងមានតែថ្ងៃលិចហ្នឹងគឺជាថ្ងៃដែលល្អបំផុតដែលខ្ញុំធ្វើ mixtape ហ្នឹងហើយវាចំនឹង timing ដែរមែនតើអា mixtape ថ្ងៃទី1ឥឡូវខ្ញុំ back ទៅអា mixtape ដំបូងដែលខ្ញុំធ្វើវាគ្នាយើងច្រើនហ្នឹងគឺអត់បានណាត់ទៅថាវាច្រើនអញ្ចឹងទេមែនតើទៅតែបាន7 8នាក់អីហ្នឹងចែកដន់ទេនិស័យណានិស័យអាហ្នឹងវាលើនិស័យទៅដល់វា timing គ្នាត្រូវគឺវាធ្វើឲ្យវីដេអូហ្នឹងផ្ទុះយកហ្មងបាទហើយបើសម្រាប់ mixtape ក្រោយទៀតខ្ញុំគិតថាបើសម្រាប់នៅពេញវាអត់អីទេព្រោះអា R&B mixtape ហ្នឹងគឺខ្ញុំធ្វើនៅ studio នៅពេលអញ្ចឹងទៅខ្ញុំគិតថាវាអត់មានបញ្ហាតែអ្វីដែលពិបាកជាងគេគឺយើងទៅធ្វើនៅខេត្តយើងត្រូវដឹកអីវ៉ាន់ច្រើនយើងដឹកអីច្រើនអញ្ចឹងអញ្ចឹងមកតាក់ទងមួយខ្វះខាតអញ្ចឹងតើ
trong piêu nếu ấy miên đã sponsor ấy មានចង់ឲ្យបងclient ហ្នឹងឲ្យគាត់មើលថាអាហ្នឹងការខិតខំរបស់ខ្ញុំដែលខ្ញុំធ្វើហ្នឹងវាបានប៉ុណ្ណឹងអាហ្នឹងយើងខំនិយាយចេះចុះមានក្រុមការងារជួយប៉ុន្តែក៏ត្រូវ spend លុយដែរហើយ spend ទៅវាច្រើនដែរអញ្ចឹងតើយូរអីចឹងបានសំលុយធ្វើបានម្ដងបាទតែមានអ្នកជួយប៉ុន្តែយើងត្រូវការភ្លើងត្រូវការកាមេរ៉ាល្អដើម្បីធ្វើឲ្យវីដេអូមាន quality ហើយអញ្ចឹងសង្ឃឹមថាវីដេអូនេះចេញទៅបងទាំងអស់គ្នាអាចឃើញអីអាច sponsor មកអីក៏បានអីទទួលទាំងអស់ sponsor ផ្ទះ sponsor កន្លែងថត sponsor អី everything អញ្ចឹងអាច sponsor បាន កប់សេរី bro បាទ អូខេអញ្ចឹងជាចុងក្រោយមាន quote of the day ចាំមើល quote of the day របស់ DJ វិញ quote of the day នឹកអត់ឃើញនេះ Hello DJ មែនតើខំប្រឹងធ្វើការទៅដល់ថ្ងៃល្អណាស់សុំ option ទី2អូខេអញ្ចឹងជាចុងក្រោយមានពាក្យពេចន៍អីជូនពរទៅអ្នកមើលឬក៏ fan របស់យើងដែលគាត់គ្រប់គ្រង career DJ របស់យើងពីដើមមកដែលជួយជ្រោមជ្រែងឬក៏មិនបាច់ចាំថា fan គឺអ្នកទាំងអស់គ្នាមិត្តភ័ក្តិដែលមករួមដំណើរមកមួយយើងពី journey របស់យើងពីដើមមកយើងចង់អរគុណទៅពួកគាត់ឬក៏shout out ទៅពួកគាត់ឬក៏យើងចង់និយាយអីទៅពួកគាត់អញ្ចឹងណាអញ្ចឹងទីចុងក្រោយអាចជាចុងក្រោយខ្ញុំអរគុណដល់អ្នកនរគ្នាបងទាំងអស់ដែលខ្ញុំធ្វើការមួយមានឡើយសុំ shout out ឈ្មោះហ្មងថាបាច់ shout out ឈ្មោះគាត់ shout out ឈ្មោះហាងដែលគាត់ជួយខ្ញុំបាទមានគេណីបាទអរគុណដល់បងរិទ្ធហើយអរគុណដល់បងហេងបងរ៉ាត់slow mo ហើយមានជាច្រើនទៀតបងដាមេសា certify meal បងយ៉ាង thank you ពួកម៉ាក់ខ្ញុំអាសិត Tate everything all ខ្ញុំរាប់អត់ទេព្រោះអ្នកជួយខ្ញុំច្រើនណាមានច្រើនមានបងម៉ៃលីមានបងអាលិចមានបងហាក់គេហៅថា DJ Mask មានច្រើនទៀតបងមានច្រើនខ្លាំងមែនតើពួកគាត់ជួយពួកគាត់ like គាត់មិនបានទៅជួយអីខ្ញុំច្រើនប៉ុន្តែ like គាត់ជួយអ្វីដែលខ្ញុំខ្វះខាតដែលធ្វើអាចឲ្យអ្វីគ្រប់យ៉ាងទៅវា complete បានអាហ្នឹងវាដូច parcel វាខ្វះមួយដាក់មួយទៅចូលហ្មងរបៀបពួកគាត់អាចជួយធម្មតាជីវិតយើងវាមានពីដើមមកវាមានពួកគាត់នៅតាមរួមដំណើរវា at least ក៏វានៅក្នុងផ្នែកណាមួយនៃជីវិតរបស់យើងដែរទោះយើងដើរមកដល់ឥឡូវហើយយើងក៏រងចាំគឺចាំពួកគាត់ថាតើគាត់បានជួយយើងនៅផ្នែកមួយណាផ្នែកមួយណីទាំងអស់គឺយើងមិនភ្លេចពួកគាត់ទេប៉ុន្តែពេលខ្លះគឺយើងអាចទៅ shout out ទាំងអស់គ្នាបានអង្គុយរស់នឹកនិយាយឈ្មោះទាំងអស់គ្នាបានទេតែ at least អ្នកទាំងអស់គ្នាចូលមកជីវិតពួកយើងគឺវាជានិស័យទៀតវាជានិស័យអ្វីគ្រប់យ៉ាងគឺទេវតាអ្នករៀបចំមកហ្នឹងអញ្ចឹងរឿងរ៉ាវទាំងអស់ដែលពួកយើងបានជួបបានស្គាល់អ្នកទាំងអស់គ្នាវានាំយើងមកដល់ឥឡូវshout out ទៅអ្នកទាំងអស់គ្នាខ្ញុំក៏អរគុណទៅអ្នកមើលនិងអ្នកគ្រប់ត្រូលស្គាល់ខ្ញុំទាំងអស់គ្នាបងប្អូនយើងហើយ shout out ធំបំផុតទៅ35ហើយjuicy.film ហើយខ្ញុំយ៉ាង official ជាចុងក្រោយខ្ញុំមួយ No Pro អរគុណអ្នកទាំងអស់គ្នាមែនតើដែលបានមើលវីដេអូនេះបាយបាយជួបគ្នានៅក្នុង episode ក្រោយចាំតិច complex sponsor បងប្អូនទាំងវីដេអូនេះទៀតត្រូវការ sponsor 24 ម៉ោងវ៉ាអរគុណពីខ្ញុំបាទតាក់ទងទៅខាងណាតាក់ទងមកណាក៏បានដែរតាក់ទងតាម podcast ហ្នឹងក៏បានតែបើតាក់ទងមកខ្ញុំគេអត់ស៊ីភាគរយ
và vậy lẽ bông bồn chẳng sân khâm tạo bông bồn đài client khơi hái chui sponsor phong phùa thưa oi căn đánh nghe vậy thật căn tại thưa oi video đó bỏ dưỡng miên rút chiết và hiện prai dương môn này dưỡng này OK អរគុណច្រើនអរគុណអ្នកនរគ្នាហើយសង្ឃឹមថា podcast episode ក្រោយៗនឹងមានអ្នកចូលរួមដែលអាចចែករំលែកពីសាច់រឿងរបស់គាត់ច្រើនទៀតដើម្បីឲ្យយើងបានរៀនពីខ្សែជីវិតពួកគាត់ញ៉េខ្ញុំបាទយ៉ាងហើយ No Pro បាយបាយជួបគ្នានៅវីដេអូក្រោយ